ជាថ្មីម្ដងទៀតតើអ្នកបានរីករាយជាមួយនឹងម៉ោងសម្រាប់អាហារសម្រន់ឬទេអញ្ចឹងចូលត្រឡប់មកកាន់សកម្មភាពយើងបន្តទៅទៀតអឺអ៊ីនឌីតើអ្នកមានបញ្ហាអ្វី តែរបស់ខ្ញុំគ្មានការសហការគ្នាល្អទៅវិញទៅមកទេ ពិតជាគួរឲ្យអាណិតណាស់ក្នុងស្ថានភាពបែបនេះគួរតែសាកល្បងលេងល្បែងសិក្សាសន្ទនាបន្តគ្នា សន្ទនាបន្តគ្នាគឺជាអ្វី សន្ទនាបន្តគ្នាគឺជាល្បែងសិក្សាមួយប្រភេទដើម្បីបង្កើនការសហការគ្នានិងរំលឹកមេរៀនដោយការសួរសំណួរនីមួយៗ វាស្ដាប់ទៅគួរឲ្យចាប់អារម្មណ៍ណាស់ ជាដំបូងសិស្សអង្គុយឬឈរក្នុងមួយជួរមានគ្នាប្រហែលជា10នាក់បន្ទាប់មកសិស្សដែលនៅឈរពីក្រោយនឹងត្រូវឈរជាប់គ្នាហើយធ្វើការសន្ទនាឧទាហរណ៍លោកភិរិទ្ធមានសេកមួយតើវាមានពណ៌អ្វីវាមានពណ៌បៃតង លោកភិរិទ្ធមានសេកមួយតើវាមានពណ៌អ្វីវាមានពណ៌បៃតង លោកភិរិទ្ធមានសេកមួយតើវាមានពណ៌អ្វីវាមានពណ៌បៃតងសិស្សដែលត្រូវផ្ដល់សញ្ញាឲ្យគេខណៈពេលដែលជជែកគ្នាជាមួយសិស្សផ្សេងទៀតនៅម្ខាងទៀតខាងមុខនឹងត្រូវបន្តឲ្យមានការសន្ទនាឡើងវិញការសន្ទនាបន្តរហូតដល់អ្នកនៅខាងមុខបន្ទាប់មកអ្នកនៅខាងមុខរត់ទៅខាងក្រោយវិញបន្តការសន្ទនាពីក្រោយដូចពីមុនទៀតភិរិទ្ធមានសេកមួយតើវាមានពណ៌អ្វីវាមានពណ៌បៃតងដំបូងគេអាចធ្វើឲ្យសមាជិកម្នាក់ៗឈរនៅចំណុចដើមវិញជាអ្នកឈ្នះ បាទពួកគេត្រូវតែមានការសហការគ្នាល្អទៅវិញទៅមក បាទវាមានប្រយោជន៍ខ្លាំងណាស់ក្នុងការកែលម្អដើម្បីឲ្យសិស្សមានការសហការគ្នាល្អនិងការរំលឹកមេរៀនឡើងវិញល្អណាស់តោះយើងលេងជាមួយគ្នា